But some crop nang trip suit, the dog my bong bong, then yum tam dantes nane. But channel by EP soheng chitty mitray. So much chut button but subscribe, crochet, chut chut button, like and say down by the two banner. But at the bottom, my tomato by cheering, rot ngay. But some rabbit ngay pong lak, your mark or some twerker, but trip to no, but how a sack pro jumped ngay. The trout chim winning but ngay sock, but the mpay boon kai, but kanya chnam pee pawn mpay muni. Chung house, some rap on my own pawn, the chung dang on pee, but choke chitara side of a cluon, complete na mock tam dan to snatch him winning column sa. Nay chung lay, your robot look crew how, do it ta. Ba, some rap buckaboon by Jim Crala. Ba, kaboon liku, chickaboon canonka, merl no pale lead, a throw by chain them na. Some rap butting eye sock, but team of pay boon, kai, bakanya, chnam pee pawn, pay muni. Young Koya tires some rap pavely paper, by choppy mong, pramuson son, down mong, prambame of paibun tea, coochie pavely lip jay. Some rap paper in punlu, choppy mong, prambame of paibun tea, down mong, dop size of prambane tea, coochie pavely crutanat. Ria painting a trunk, choppy mong, dop size of prambane tea, down mong, mui da pin tea, coochie pavely a tormada. Some rap pair of seal, choppy mong with a pinity, the mong by Sam Sopramunity, coochie pavely serai. Some rap pilling it, choppy mong by Sam Sopramunity, the mong pramuson son, coochie pavely took south. Chung how is some poke my mong pawn tang or near, some ba a pinet pavely all or coo, but no bape prack, rochin no pale or seal. Nung no pay ngay trong, ba pay liệt tang bay niku sung tay chu pay liệt ba lol o knong ka cheng nam nal, sâm ra bat ngay sok. Doi lai sâm ra pay liệt mân lo wing, ba ku, ba no pay ling yik, do chin no pay ping pun lu. So poke my bong pon tang o knee, ba pai ta tam kabuni, look net ai, ba cheng nam nal, ba prokop sa doi, ba sok sa vat the pip, do chin lip chase, sâm ra bat ngay sok tang o knee. ខ្ញុំមកកសោមបន្តជូននៅបាទក្បួនមួយទៀតនោះគឺក្បួនក្នុងការបើមើលទិសទាំង8តើតើជាមួយនឹងបាទក្បួនក្នុងការមើលទិសទាំង8នេះយើងឃើញថាបាទនីថ្ងៃសុខបាទទី21បាទខែបកញ្ញាឆ្នាំ2021បាទខែបកញ្ញាឆ្នាំ2021យើងឃើញថាបាទកំឡាំងគឺ26បាទដង្ហើមរស់គឺនៅទិសបាក់អាគ្នេយ៍បាទគឺទិសបាទជ្រុងបាទខាងកើត អញ្ចឹងហើយបាទពុកម៉ែបងប្អូនមុននឹងបាទចេញដំណើរទៅប្រកបបរិបររកទៅទូទៀននៅទីតាំងបច្ចិតទីតាំងឆ្ងាយឬក៏ប្រកបកិច្ចការងារផ្សេងៗគឺតម្រូវឪពុកម៉ែបងប្អូនត្រូវតែបែរមុខទៅរកទិសដែលជាដង្ហើមរស់ប្រចាំថ្ងៃជាមុនសិនបាទគឺទិសបាទគ្នាជាមុនសិន សូមចេញដំណើរទៅតាមក្រោយនោះលៀបជ័យសេរីសុស្ដីនឹងកើតមានទៅដល់ពុកម៉ែបងប្អូនជាជាពំខានបាទអញ្ចឹងខ្ញុំមកកសោមកបន្តជូននៅបាទហោរាសាស្ត្រប្រចាំថ្ងៃតើតើជាមួយនឹងហោរាសាស្ត្រប្រចាំថ្ងៃយើងឃើញថាបាទឆ្នាំជានិមុខនេះគឺត្រូវជាមួយនឹងបាទឆ្នាំជូត បាទរិស័យសម្រាប់ថ្ងៃសុខបាទទី21បាទខែបកញ្ញាឆ្នាំ2021បាទឆ្នាំជូតដែលមានធាតុទឹកពងបាទទេវបាទដាប្រុសរិស័យឃើញថាបាទធ្លាក់ស្រុតចុះការរស់នៅរបស់លោកអ្នកតោងតែងចងចាំពាក្យចាស់ថាការសន្សំសេចក្តីសុខគឺជាទ្រព្យធនបាទទុកក្នុងខ្លួនពីព្រោះថា គ្មានអ្វីដែលមានតម្លៃស្មើនឹងសេចក្តីសុខនោះឡើយការប្រកបកិច្ចការងារទោះជាមានបញ្ហាអ្វីក៏ដោយលោកអ្នកមិនត្រូវធ្វើចិត្តបាទត្រូវតែធ្វើចិត្តឲ្យត្រជាក់ហើយយកបាទប្រាជ្ញាជាអាវុធបាទក្នុងការដោះស្រាយទើបជាការល្អប្រសើរបំផុតអ្នកប្រកបរបររកស៊ីជួយដូចវិញ គឺມັນគួរទុកចិត្តអតិថិជនពេកនោះទេបើប្រយ័ត្នត្រូវចាញ់បោកគេអសាបងបើអត់បានការរីឯបើបញ្ហាសេចក្តីស្នេហាប្រស្រីមានតែការបាទរងគោះរងកើនឹងបាទនឿយណាយព្រោះតែការមិនសូវទុកចិត្តគ្នានេះតែម្ដងបើអញ្ចឹងនេះគឺជាដួងចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំជូត
chúng ta có số mình to chút nơi cho nam chỉ bệnh to tự tiết nó cứ trao cho mình đừng cho nam chờ bà rất say sầm ra bất ngày sọc bát tì bà một hơi buồn bà khai bà cay nhai cho nam pi pòn một hơi mùi đi cho nam chờ lấy bà đàm miền bà thiệt đấy bồn bà một nụ pro rất say khơi tha bà lệ sệt cho nếu thế ngày ní miền bà phải nhà hà khá khá cho dễ gì mà hỏi កបីប្រយ៉ាប្រយែងទៅពុំមានរឿងរ៉ាវអាក្រក់កើតមានឡើងការប្រកបកិច្ចការងារក៏តែងតែបលិចចេញនៅបាតុភិបមិនល្អនិងមានការរិះគន់ពីអ្នកដទៃផងដែរដូច្នេះកបីបើអត់ធមត់បើអ្នកប្រកបរបររកស៊ីជួញដូរជួបបញ្ហាបើលំបាកក្នុងការរកប្រាក់ចំណូលបន្តិច ឯប្រាក់កម្រៃទៀតសោតតតែកាត់ខំខ្លាំងទៅប្រកប្រាក់ចំណូលចិញ្ចឹមឆ្នាំបាយរស់ស្រួលខ្លួនទៅរួចរយៈបញ្ហាបើសឹកដែលស្នេហាកំឡោះក្រមុំកើតមានការរកកម្មរកនឹងមិនសូវចេះអត់អោនៅគ្នាប៉ុន្មាននោះទេបើអញ្ចឹងនេះគឺជាដួងចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវខ្ញុំមកក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតនោះបើគឺយើងឈានចូលដល់លោកអ្នកដែលកើតឆ្នាំខាល រិស័យសម្រាប់បងថ្ងៃសុកបាទី21បាក់ខែបាក់កញ្ញាឆ្នាំ2021ឆ្នាំខែដែលមានធាតុឈើពងបាយៈស្រីរិស័យកើញថាបើល្អជាមធ្យមនោះទេនៅថ្ងៃនេះបើទោះបីធ្វើឲ្យក៏ដោយលោកអ្នកមិនត្រូវមានក្តីសង្ឃឹមឲ្យខ្លាំងក្លាពេកនោះដែរពីព្រោះថាផលអាក្រក់អាក្រក់នោះគឺនៅមានតាមជាប់មួយចំនួនដែលត្រូវពិបាកបាទក្នុងការឆ្លងកាត់បាទនៅក្នុងពេលនេះដែរលោកអ្នកបាទគឺ កើតមានបញ្ហាក្នុងដំណើរជីវិតបន្តិចបាទពិសេសការងារបាទជួបរឿងខ្វាយខ្វល់ច្រើនតែយ៉ាងណាក៏មិនជួបជួសភ្លៀងដែលរហូតបាទដោះស្រាយមិនចេញនោះទេសម្រាប់បណ្ឌិតប្រកបរបររកស៊ីជួញដូរវិញបើចង់បោះតុនតូចធំមិនតោះខោអ្វីនោះទេតែយ៉ាងណាត្រូវចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយទើបមិនចាញ់បោកគេ រៀបបញ្ហាបាទសក្តិស្នេហាប្រស្រ័យមានភាពបស្រស់ស្រាយប្រៀបដោយត្រីក្នុងទឹកនិរដូវខែវស្សាអញ្ចឹងបើអញ្ចឹងនេះគឺជាដួងចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំខាលខ្ញុំមកក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងឆ្នាំថោះរិស័យសម្រាប់បាទថ្ងៃសុខបាទទី21ខែកញ្ញាឆ្នាំ2021ឆ្នាំថោះដែលមានបាទធាតុឈើពងបាទមនុស្សបាទស្រីរិស័យឃើញថាបាទខ្ពស់ត្រដែតតែម្ដង នៅថ្ងៃនេះលោកអ្នកអាចសម្រោគបាទធ្វើអ្វីមួយបានហើយពីព្រោះថាផលល្អៗក៏តែងតែឆ្លើយតបមកវិញក្រាន់បាទគប់បំណងការប្រកបកិច្ចការងារលោកអ្នកអាចត្រូវឆ្វាយនីយអាណិតស្រឡាញ់និងបាទលើកសរសើរថែមទៀតផងចំពោះអ្នកប្រកបរបររកស៊ីជួញដូរគឺមានការចម្រើនលូតលាស់ទៅមុខបាទដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំល្អបំផុត បាទសម្រាប់បសុពលភាពស្នេហាប្រស្រ័យកំឡោះក្រមុំមានការយកចិត្តទុកដាក់និងប៉ែមល្ហែមល្អចំពោះគ្នាជាប្រពៃបាទនោះទេបាទអញ្ចឹងនេះគឺជាដួងចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំថោះខ្ញុំមកក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងឆ្នាំរោងរិស័យក្នុងបាទថ្ងៃសុខបាទទី21ខែកញ្ញាឆ្នាំ2021បាទឆ្នាំរោង បាទមានបាទធាតុមាសពងបាទអតេយដាបប្រុសឫស័យឃើញថាបាទធ្លាក់ស្រុតចកការរស់នៅគឺចូលប្រយ័ត្នកើតចំនួនវៀតណាមមួយព្រោះតែពាកសម្ដីបាទទាំងខ្លួនឯងនិងអ្នកដទៃក្រៅពីនេះដែរលោកអ្នកគឺត្រូវមានហេតុមានផលត្រឹមត្រូវពុំនោះទេរឿងរ៉ាវអាក្រក់ងាយកើតឡើងចំពោះមុខណា ដោយឡែកសម្រាប់បកិច្ចការងារតូចធំក៏តែងតែពុំសម្រេចដោយក្តីបំណងប៉ុន្មាននោះទេអ្នកប្រកបរបររកស៊ីជួញដូរពុំមានការរីកលូតលាស់ទៅមុខបើគួរជាទីកត់សម្គាល់ទេហើយក៏មិនមានការថយក្រោយនោះដែរគឺដូចសពមួយដងសពរភាពស្នេហាកំឡោះក្រមុំជួបរឿងខ្វាយខ្វល់ព្រោះតែម្នាក់ៗប្រកាន់ចិត្តខ្លាំងម្ល៉េះហើយការបើកើតរឿងរ៉ាវប្រទាំងប្រទើសងាយផ្ទុះកើតឡើងខ្លាំងណាស់ អញ្ចឹងនេះគឺជាដួងចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំរោងខ្ញុំមកក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងឆ្នាំមសាញ់រិស័យសម្រាប់បាទថ្ងៃបើសុខបាទទី21ខែកញ្ញាឆ្នាំ2021នេះបាទឆ្នាំមសាញ់បាទដែលមានបាទធាតុភ្លើងពងបាទមនុស្សប្រុសរិស័យឃើញថាបាទល្អជាមធ្យមនោះទេ
នៅក្នុងថ្ងៃនេះលោកអ្នកដែលកើតឆ្នាំម្សាញ់ឲ្យប្រយ័ត្នបញ្ហាអារម្មណ៍កើតជារឿងរ៉ាវទាស់ទែងជាមួយនឹងអ្នកដទៃដោយប្រការណាមួយការបប្រកបកិច្ចការងារមានបាទទាំងរឿងរ៉ាវល្អនិងរឿងរ៉ាវនៅលាយឡំគ្នាដែលបាទធ្វើឲ្យលោកអ្នកមានបាទទាំងរឿងរ៉ាវសុបាយចិត្តនិងរឿងរ៉ាវបាទຕົកកង្វល់បាទតែងតែកើតឡើងទន្ទឹមគ្នាចំពោះអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះដែរលោកអ្នកត្រូវលៃលកគិតគូបញ្ជីប្រកាសឲ្យបានច្បាស់លាស់ហើយត្រូវទូទាត់ឲ្យរួចរាល់ប្រយ័ត្នកើតចំនួនវិវាទដោយប្រការណាមួយសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំចូលបើប្រយ័ត្នបើក្រុមមនុស្សទី3ចាក់ដោតនាំកើតជាចំនួនវិវាទកើតមានឡើងបើចឹងនេះគឺជាដួងចិត្តរស័យរបស់លោកអ្នកដែលកើតឆ្នាំម្សាញ់ជាមកកសោមបន្តជូននៅឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងឆ្នាំមូមីរាសីក្នុងថ្ងៃសុក្រទី24ខែកញ្ញាឆ្នាំ2021នេះឆ្នាំមូមីដែលមានធាតុភ្លើងពងបាទទេវតាស្រីរាសីគិញថាបាទខ្ពស់ត្រដែតនៅថ្ងៃនេះរាល់បាទឧបទ្រពចង្រៃមិនបាទមកយាយីនាំបាទជួបការលំបាកទៀតទេហើយដំណើរជីវិតក៏មានភាពបរលូនល្អគួរសមឡើងវិញផងដែរការប្រកបកិច្ចការងារឃើញថាបើលោកអ្នកចង់បើជួបបើចរចាឬក៏និយាយអ្វីមួយដែលជារឿងសំខាន់ជាមួយនឹងចៅហ្វាយនាយឬក៏ធ្វើអ្វីមួយក៏តែងតែហូចជាផលល្អបើជាងផលអាក្រក់ជានិច្ចអ្នកប្រកបរបររកស៊ីជួញដូរមានការចម្រើនលូតលាស់ទៅមុខគួរសមម្ល៉េះហើយជាឱកាសល្អក្នុងការបបណ្ដាក់ទុនឬក៏ធ្វើអ្វីមួយព្រោះតែអាចហូចផ្លែផ្កាគួរជាទីពេញចិត្តអញ្ចឹងផងដែររីឯបញ្ហាគូស្នេហ៍កំឡោះក្រមុំឬក៏ពោះម៉ៃម៉ៃក្ដីបើលោកអ្នកបើចង់សំគមគ្រួសារពេលនេះគឺជាពេលវេលាល្អមួយផងដែរបើអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់លោកអ្នកដែលកើតឆ្នាំមូមីខ្ញុំមកកសោបន្តជូននៅបើឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងឆ្នាំមូម៉ែរស័យសម្រាប់ថ្ងៃសុក្របទី24ខែកញ្ញាឆ្នាំ2021នេះឆ្នាំមូម៉ែដែលមានទៀតមាសពងបើទេវតាស្រីរស័យឃើញថាបើខ្ពស់ត្រដែតតែម្ដងសម្រាប់បាទថ្ងៃនេះផ្ដល់ជាផលល្អសម្រាប់លោកអ្នកចរចាឬក៏ទំនាក់ទំនងអ្វីមួយពីព្រោះថាផលល្អមួយចំនួនគឺកើតមានឡើងដូចសពមួយដងនៅថ្ងៃនេះផ្ដល់ជាផលល្អសម្រាប់លោកអ្នកបប្រកបកិច្ចការងារសំខាន់សំខាន់ឬក៏ភារកិច្ចធំធំពីព្រោះថាតែងតែឆ្លើយតបនៅផ្លែផ្កាក្រានដូចបំណងបើសម្រាប់បាទអ្នកប្រកបរបររកស៊ីជួញដូរទាំងការជួញទីចិត្តឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកតែតែមានភាពបសុខដុមនិងអាចរកបផលកំរៃក្រាន់ជាទីកក់ក្ដៅសុពតភាពស្នេហាប្រុសស្រីកំឡោះកំមបើមានបើលក្ខណៈទុំចូលហើយជាពេលវេលាល្អសម្រាប់រៀបចំអាពាហ៍ពិពាហ៍បំផុតបើអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមកម៉ែបើខ្ញុំមកក៏សូមបន្តជូននៅឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងឆ្នាំវករស័យក្នុងថ្ងៃសុក្របទី24ខែកញ្ញាឆ្នាំ2021នេះបើឆ្នាំវកដែលមានធាតុដាយពងបញ្ញៈប្រុសរស័យឃើញថាបើល្អជាមជ្ឈមនោះទេការរស់នៅมันមានអវ័យបើប្រទាំងប្រទើគួរកត់សម្គាល់នោះទេហើយបើមានការបប្រយ័ត្នប្រយែងនោះដំណើរជីវិតគឺមានភាពបរលូនល្អដូចសពមួយដងនៅថ្ងៃនេះការប្រកបកិច្ចការងាររបស់លោកអ្នកក៏បាទប្រសើរគួរសមហើយបើទោះបីធ្វើអ្វីក៏តែងតែមានការចម្រើនលូតលាស់សន្សំសន្សំទៅមុខជានិច្ចអ្នកប្រកបរបររកស៊ីជួញដូរបើចង់សាកល្បងជួញឆ្ងាយក៏តែងតែផ្ដល់ជាផលល្អមកវិញផងដែរសម្រាប់គូស្វាមីភរិយាមានភាពល្អល្អល្អគូសមនិងមានបាទភាពសុភមង្គលនៅក្នុងក្រុមគ្រួសារថែមទៀតផងបើអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់លោកអ្នកដែលកើតឆ្នាំវកខ្ញុំមកសូមបន្តជូននៅឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងឆ្នាំរការស័យក្នុងថ្ងៃសុក្រទី24ខែកញ្ញាឆ្នាំ2021នេះឆ្នាំរកាដែលមានធាតុដាយពងបាទយៈប្រុសរស័យឃើញថាបើល្អជាមជ្ឈមនោះទេលោកអ្នកដែលកើតនៅក្នុងឆ្នាំរកានៅពេលនេះគឺចិត្តចូលឆ្លងផុតដួងចិត្តរស័យធ្លាក់ស្រុតចុះបាក់ខ្លាំងហើយនៅក្នុងកំឡុងពេលនេះដែរលោកអ្នកនៅតែជួបនៅព្យុះបបញ្ហាទាំងផ្លូវកាយទាំងផ្លូវចិត្តបញ្ហាការងារនិងប្រកាសមិនចោតជាបញ្ហាទេនឹងបើមានការឈ្មោះឈ្មោះក៏តែងតែជួបនៅសេចក្តីសម្រេចដោយគបបំណង
អ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកត្រូវចេះចាយវាយប្រាក់កាសបាត់បិទបៀតខ្លះកុំខ្ជិលខ្ជាយដៃធំព្រោះបើមានប្រាក់ទុកក្នុងបង្វិចបើក្រែងអាចបើជួយដោះស្រាយទាល់នៅរាល់គ្រាលំបាកនេះថ្ងៃខាងមុខ រៀបបញ្ហាបើសឹករិទ្ធិស្នេហាប្រុសស្រីមានភាពបស្រស់ស្រាយព្រោះតែម្នាក់ម្នាក់មានចិត្តបើយល់ចិត្តទុកដាក់ចំពោះគ្នាក្រាន់បើជាងមុនបើចេះនេះគឺជាដួងចិត្តរិស័យរបស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំរុក្កាបើខ្ញុំបាទកោសូមបន្តជូននៅឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងឆ្នាំចរិស័យសម្រាប់ថ្ងៃសុខបាទទី22ខែកញ្ញាឆ្នាំ2026នេះបើឆ្នាំចរដែលមានបាទធាតុដីពងបើយៈស្រីរិស័យឃើញថាបាទធ្លាក់ស្រុតចរ
ហើយនាំឲ្យមានការប្រែប្រួលទាំងអារម្មណ៍និងកិច្ចការងារមួយចំនួន ការប្រកបកិច្ចការងារតែងតែមានបញ្ហារាំងស្ទះហើយពិសេសអាចមានបាទទាស់សម្ដីជាមួយនឹងអ្នកបាទនៅក្បែរខ្លួនបន្តិចបន្តួចផងដែរនេះប្រកបរបររកស៊ីជួញដូរការរកផលកម្រៃមិនត្រូវលោបលន់នោះឡើយបើពំនុទេប្រយ័ត្នបានបាត់ដៃទៅទេវិលត្រឡប់ជោគផ្ទះវិញរាជបញ្ហាសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំមានការបង្កធ្នាំងឋានៈនិងមានការនឿយណាយផ្លូវចិត្តច្រើនបើចឹងនេះគឺជាដួងចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំចុះ ជាមកកសុំបន្តជូននៅឆ្នាំជីវិតបន្តទៅទៀតនោះគឺត្រូវជាមួយនឹងឆ្នាំកុលឬសីក្នុងបើថ្ងៃសុខទី21ខែកញ្ញាឆ្នាំ2021នេះបើឆ្នាំកុលដែលមានធាតុទឹកពងបើមនុស្សស្រីឬសីកុញ្ញាបើខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះលោកអ្នកបើធ្វើអ្វីមួយអាចសម្រុកបានហើយពីព្រោះថាបើឆ្លងចូលដល់ខែបើតុលាខាងមុខនេះនៅមានកិច្ចការងារច្រើនទៀតកំពុងតែរងចាំ បាទលោកអ្នកមានការសម្រុកកិច្ចការងារនោះបាទមិនថាការងារតូចធំគឺបានពេញទីនោះគឺផ្លែផ្កាហុចមកវិញក៏តែងតែឆាប់រហ័សផងដែរទៅតាមនោះសម្រាប់បណ្ឌិតប្រកបរបររកស៊ីជួញដូរទោះលោកអ្នកចេញធ្វើចំនួនទីជិតឆ្ងាយគឺត្រូវចេះបើធ្វើសត្រូវឲ្យខ្លាយមកជីវិតហើយត្រូវចេះបើកចិត្តឲ្យទូលាយដោយមិនត្រូវយកភាពបច្ឆេនេះដាក់ខ្លួនបាទនោះឡើយទើបអ្វីៗល្អប្រសើរបំផុត រីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំមានការនឹករលឹកនិងប្រស្រ័យទាក់ទងគ្នាល្អជាប្រពៃជាធម្មតានោះទេបាទអញ្ចឹងនេះគឺជាដូចស្តារិស័យរបស់លោកអ្នកដែលកើតនៅក្នុងបាទឆ្នាំបាទកុលបាទខ្ញុំបាទកសោមធ្វើការបញ្ចប់នៅការជ្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃ បាទសម្រាប់បាទថ្ងៃសុក្របាទទី22បាទខែបាទកញ្ញាឆ្នាំ2021ត្រឹមតែប៉ុណ្ណេះ សូមបងប្អូនដែលនិយមតាមដានទស្សនានៅការជម្រាបជូននៅអត្ថបទថ្មីៗពី Channel បា EP Soheng កុំភ្លេចណាសូមជួយចុចប៊ូតុងបា Subscribe ក៏ដូចជាជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាអត្ថបទថ្មីៗក៏ដូចជាចំណេះដឹងថ្មីៗបាក៏ដូចជាក្បួនគន់គូក៏ដូចជាអត្ថបទដែលខ្ញុំបាននឹងធ្វើការស្វែងរកយកនៅអត្ថបទទាំងនោះ យកមកចែកចម្លែកទៅដល់ពុកម៉ែបងប្អូនបានទស្សនាជារៀងរាល់ថ្ងៃបាទពីខ្ញុំបាទអេពីសូដក៏សូមអរគុណនិងសូមជម្រាបលាយើងនៅវេលាមួយជួបពុកម៉ែបងប្អូននៅអត្ថបទក្រោយៗទៀតបាទសូមអរគុណ